បបាក់ប៉ុទ្ននៅវិស័យអបរំឯការាជធានីអូស្ត្រាលីប្រចាំកម្ពុជាបានជួបសន្និសីទសម្ដៅនៅក្នុងខេត្តពោធិ៍សាត់ដើម្បីឲ្យសិស្សានុសិស្សត្រូវតាប្រឡងឲ្យបានជាប់នៅសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិនៅក្នុងឆ្នាំ2022នេះស្វែងយល់អំពីការសិក្សាទៅលើមុខជំនាញផ្សេងផ្សេងដែលពួកគេមានបំណងចង់សិក្សាសម្រាប់ពីអនាគត ប្រវត្តិសាស្ត្រដ៏ល្អនៃចំណងការទូតអូស្ត្រាលីកម្ពុជាបានចាប់ផ្តើមក្នុងឆ្នាំ1952មុនពេលដែលប្រទេសកម្ពុជាទទួលបានឯករាជ្យពីបារាំងគិតមកទល់នឹងពេលនេះមានរយៈពេល70ឆ្នាំមកហើយនេះបតាមការលើឡើងរបស់អាដាមបាប្លូកាងអគ្គរដ្ឋទូតប្រទេសអូស្ត្រាលីប្រចាំនៅកម្ពុជាក្នុងឱកាសជួបសំណេះសំណាលជាមួយនឹងសិស្សានុសិស្សចំនួនជិត1000នាក់ដែលមកពីវិទ្យាល័យចំនួន5នៅក្នុងខេត្តបុស្សតកាបិតកៃបសម្វិញអាដាមកែរតនៈរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រី អ <Net> គ <-hertz> ្គនាយកអគ្គទេសនីកម្ពុជានិងជាប្រធានក្រមការងាររីរដ្ឋាភិបាលចុះជួយមូលដ្ឋានស្រុកក្រគរនិងស្រុកកណ្ដៀងខេត្តពោធិ៍សាត់បានរៀបចំពិធីជួបជុំគ្នានេះដែលមានការចូលរួមពីសំណាក់អេដមឈឿតាយអភិបាលខេត្តពោធិ៍សាត់ផងដែរអេដម អាករិយាទូតអូស្ត្រាលីបានលើកឡើងថាតំណតំណងការទូតអូស្ត្រាលីកម្ពុជាបានចាប់ផ្ដើមតាមរយៈការរួមចំណែកក្នុងការងើបឡើងពីសម័យវិនាសកម្មនិងការពង្រឹងឡើងវិញនូវសេដ្ឋកិច្ចខ្មែរដោយអូស្ត្រាលីបានផ្ដល់ការគាំទ្រជាខ្លាំងក្នុងការដំណើរឆ្ពោះទៅរកសន្តិភាពនិងលទ្ធិប្រជាធិបតេយ្យរហូតឈានដល់ការបោះឆ្នោតនាឆ្នាំ1993។ អ <coughs> ូស្ត្រាលីបានបដោតការយកចិត្តទុកដាក់កម្មណោម្ដងដល់មុខវិជ្ជាវិទ្យាសាស្ត្រប៉ិតដូចជាកណិតវិទ្យានិងរូបវិទ្យាបានធ្វើឲ្យប្រទេសអូស្ត្រាលីខ្ល้ายទៅជាប្រទេសឈានមុខមួយក្នុងការស្រាវជ្រាវលើវិស័យអវកាសវិស័យវិទ្យាសាស្ត្រកុំព្យូទ័រនិងវិស័យវិស្វកម្មប្រទេសអូស្ត្រាលីគឺជាប្រទេសអភិវឌ្ឍ G7 និងជាប់ចំណាត់ថ្នាក់លេខ13ជាប្រទេសដែលមានសេដ្ឋកិច្ចជឿនលឿនក្នុងពិភពលោក ប្រព័ន្ធអប់រំអូស្ត្រាលីមាន4ដំណាក់កាលធំៗគឺថ្នាក់បឋមអនុវិទ្យាល័យវិទ្យាល័យនិងឧត្តមសិក្សាភាសាអង់គ្លេសគឺជាមូលដ្ឋានគ្រឹះនិងជាភាសាចម្បងក្នុងការបង្រៀនណែនាំនៅក្នុងប្រព័ន្ធអប់រំសាសនានុសិស្សទាំងអក៏បានទទួលក្នុងការណែនាំជាលំលេរចម្រេះដឹងនិងបទពិសោធន៍ខ្លះៗពីអាយដាមកែរតនៈនិងអាយដាមប៉ាប្លូកាងជាសិស្សច្បងសម្រាប់ជាប្រតិបំភ្លឺផ្លូវទៅថ្នាក់ឧត្តមសិក្សាផងដែរ